នេះចាគ្រឿងសិននេះយើងជួយគ្រឿងវាជើងរែបានក្តៅគេដាក់សាច់គ្រឿងមានខ្លះចាខ្ញុំខ្ចីដេងលកក្រូចលកទេខ្ទឹមសតែយើងអត់មានខ្ទឹមសនោះខ្ទឹមសយើងមានអំបាយដាក់ឡើងតែមានខ្ទឹមហ្នឹងគេទៅដាក់ខ្ទឹមមុនតែបើតែមួយមួយទៅចាក់ទៅទៀតបើអត់អីហ៎មួយដល់មួយណាបាញ់ទៅយកបានដល់មើលទៅគាត់ទៅទៅអើហាត់ចេះយកលើគាត់ចេះដាក់ទៅបងយកចាំបាញ់ទៅបាញ់អីទៅអើយទៅបងដែរចាំបាញ់ទៅបងបងព្រីងបងព្រីងបងព្រីងគេចាំមកខែទៀតដងយកខ្ញុំ20000មកចាំជំនួសលេងកន្លែងប្រហែលអត់មានដាក់ទេអត់ដាក់ទេអត់ដាក់ទេដល់ពេលខ្ញុំបាញ់គេចឲ្យទៅ115000ទេតែងាយទៅវិញវាក់ហើយមកចុះឲ្យបានប៉ុណ្ណាវាក់នេះអត់ចុះដល់ពេលយើង7000នេះអត់ទេខ្ញុំចូលទៅបងយ៉ាងរត់មកថាលាក់រត់មកទៅរត់ទៅបងដែរអត់ទេបាញ់ដែរមានអើចិត្តអូយគាត់ថាបាញ់ដែរអញ្ចឹងយើងបាញ់ទេអូយទៅទៀតបាញ់ហើយលឺឡានកាវហើយទូទៅដល់មកលឺដាក់លឺឡានទៅវិញថាអង្គើថាប្រមន្ទអង្គើគេឡើងស្ងកកកពងណាដូចទាំងឡងទេ